រាល់ពេលដែលខ្ញុំចង់បានស្គីនខែល្អជាមួយនឹងតម្លៃធូរថ្លៃគឺខ្ញុំតែងតែនឹកឃើញដល់ Goodie មុនគេហើយដោយសារនៅនឹងមានស្គីនខែរាប់ពាន់មុខជាមួយនឹងតម្លៃសមរម្យមែនទែនថ្ងៃនឹងជាងបានមក Goodie ហើយអញ្ចឹងខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមក Shopping Event ដែលជា Best Selling ប្រចាំ Goodie ហើយក៏បង្ហាញតម្លៃឲ្យអ្នកទាំងអស់គ្នាឃើញនៅក្នុងវីដេអូនេះដែរអញ្ចឹងតោះឥឡូវមក Shopping ជាមួយខ្ញុំទាំងអស់គ្នាដំបូងគេគឺខ្ញុំសំដៅមករក Round Lab Sunscreen នេះដែលជា Sunscreen ល្បីមែនទែននៅកូរ៉េព្រោះវាល្អប្រើហើយដែលសំខាន់ខ្ញុំ Surprise ជាមួយនឹងតម្លៃនឹងតែម្ដងតែ12ដុល្លារកន្លះទេរកណាបានអ្នកទាំងអស់គ្នាបន្ទាប់មកខ្ញុំបានមករើស Area Cleansing Tissue ដែលជាប្រភេទ Remover ហើយតម្លៃតែ2ដុល្លារទេអ្នកទាំងអស់គ្នាឃើញអត់សមរម្យណាស់តម្លៃគេចំណែកនៅនឹងដៃខ្ញុំនេះវិញជាសិលៃជូតមុខ Vitasy Pad របស់ Brand Medicube អ្នកធ្លាប់ប្រើដឹងពី Quality របស់វាតម្លៃគេមកប្រអប់ត្រឹមតែ 19.9 ដុល្លារទេតែប្រើបានយូរដែរហ្នឹងមកមើលខាងនេះវិញម៉ាស់បិទមុខដែលជាអ្វីដែលស្រីស្រីមិនអាចខ្វះបានតម្លៃត្រឹមតែ 10.5 ទេមកប្រអប់ហ្នឹង That's all for skin care ខ្ញុំទិញបានប៉ុណ្ណឹងច្រើនគួរសមដែរហ្នឹងអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកមើលខាង lipstick វិញម្ដងចង់ដឹងថាខ្ញុំទិញបានអីគេខ្លះមកដឹងអត់ថានៅ Goodie មានចាប់ពី 5.5 ដុល្លារឡើងទៅក៏អ្នកទាំងអស់គ្នាអាចមកទិញក្រែមលាបមាត់នៅនេះបានដែរសំខាន់ណាស់អាចទិញបាន brand lipstick ដែលល្បីៗអ្នកទាំងអស់គ្នាភាគច្រើនគឺស្គាល់គ្រប់គ្នាហើយហើយបើ quality វាវិញមិនបាច់ចាំខ្ញុំនិយាយអ្នកទាំងអស់គ្នាដឹងច្បាស់ជាងខ្ញុំទៀតមែនអត់ concealer និង primer ក៏អ្នកទាំងអស់គ្នាអាចមករកនៅ Goodie បានដែរតម្លៃដូចខ្ញុំឲ្យឃើញក្នុងវីដេអូនឹងអញ្ចឹងសមរម្យអត់ប៉ុណ្ណឹងហើយនេះសរុបចុងក្រោយមកគឺជាអវ៉ាន់ដែលខ្ញុំបានមក shop នៅខាង Goodie ថ្ងៃនេះមកដល់ Goodie ប្រៀបដូចជាឋានសួគ៌របស់មនុស្សស្រីអញ្ចឹងឲ្យតែខ្ញុំបានមក shopping នៅនេះមានអារម្មណ៍ថា happiness ខ្លាំងហ្មងពេលដែលខំប្រឹងធ្វើការហត់ចង់ផ្ដល់រង្វាន់ឲ្យខ្លួនឯងមកទៅ Goodie នេះមកដឹងតែបានរង្វាន់ជូនខ្លួនឯងទៅវិញហ្មងដូចខ្ញុំអញ្ចឹងណា bye bye អ្នកទាំងអស់គ្នា see you